បាទជំរាបសួរប្រិមិត្តជនជាតិទៅទីគោរពទីរាប់អានថ្ងៃនេះខ្ញុំបាទមានសំណាងហើយនឹងមានជោគវាសនាបានមកដើរកំសាន្តនៅទីក្រុងបូរាណចំនួន3បាទក្នុងខេត្តកិច្ចណបុរីខេត្តរិទ្ធបុរីខេត្តពេជ្របុរីឥឡូវបានធ្វើដំណើរមកដល់តំបន់ឆ្នេរនៅខេត្តបច្ចុប្បន្នរីខាន់ដែលមានឆ្នេរដ៏ស្រស់ស្អាតមានដុំថ្មផុសចេញពីបាតសមុទ្រហើយនឹងខ្សាច់ដ៏ស្រស់ស្គូផងដែរគឺទីនេះមានឈ្មោះថាតំបន់ឆ្នេរហូហ៊ីនហូហ៊ីននេះគឺបានថាឆ្នេរខ្សាច់ដែលមានក្បាលថ្មផុសចេញពីទឹកសមុទ្រមកបាទអញ្ចឹងបងប្អូនទស្សនានៅទស្សនីយភាពជីវិតអូរបស់ខ្ញុំបាទមីកទេហេងមន្ទួនដែលបានធ្វើដំណើរជាក្រុមមកជាចានអ្នកយេមីកទេពហុភាសាតំបន់អង្គរបាទមកទស្សនានៅតំបន់ឆ្នេរដល់3នៅទីនេះបាទដោយគ្មានការក្រោកទុកទេប៉ុន្តែយើងគិតថាយើងមកនេះគឺមកទស្សនាតែប្រាសាទទីក្រុងហើយនឹងឆ្នេរតិចតួចនៅខាងខេត្តពេជ្របុរីប៉ុន្តែដោយសារថាយើងបានសុខស្រួលមូលមតិគ្នាយើងក៏បានធ្វើដំណើរចម្ងាយ65គីឡូទៀតមកដល់ទីនេះដើម្បីទស្សនានៅឆ្នេរដ៏ស្អាតស្អាតយើងឃើញមានឆ្នេរស្អាតមែនឃើញកន្លែងកំសាន្តមានកន្លែងជិះសេះមានកន្លែងរកក្តាមានកន្លែងរកខ្ចង់មានទឹកធាគារដ៏ប្រណិតមានអានេះយើងផ្សាយពាណិជ្ជកម្មឲ្យគេណាផ្សាយពាណិជ្ជកម្មឲ្យគេដើម្បីបងប្អូនយើងបានស្គាល់ដែរបាទបើសិនតែមានលទ្ធភាពបានមកលេងក៏ល្អម្យ៉ាងដែរបាទលក្ខណៈជាគ្រួសារលក្ខណៈជាមិត្តភក្តិលក្ខណៈជាអីផ្សេងៗលក្ខណៈជាដើមសាច់តែយើងគិតឃើញថាល្អបាទសំខាន់គឺមានថវិកាគ្រប់គ្រាន់ក្នុងការធ្វើដំណើរបាទហើយបងប្អូនទស្សនាខ្ញុំបាទបានថតឆ្វែលជំនវិញទៅទស្សនីយភាពដ៏ស្អាតដើម្បីឲ្យបងប្អូនបានមើលបានឃើញបាទនៅវីដេអូបាទដែលបងប្អូនមិនទាន់បានមកឃើញនៅតំបន់ហូហ៊ីននេះបាទបីយូរហើយបាទប៉ុន្តែយើងទៅបានមកឃើញម្ដងថាបីយូរហើយបាទបាទនេះសូមផ្សាយវីដេអូឃ្លីបជូនបងប្អូនទស្សនាបាទនេះសត្វដុំថ្មខាងនេះមានដុំថ្មហើយមានទឹកសមុទ្រខាងនេះមានឆ្នេរខ្សាច់ហើយមានទឹកថ្មខ្ពស់ៗបាទប៉ុន្តែបាទមិនច្រើនដូចនៅបតិយាទេបាទបតិយាច្រើនជាងបាទច្រើនជាងហើយនឹងបើគិតភាពនៅស្រុកខ្មែរយើងនៅខេត្តបសេនុគឺស្អាតបាទស្អាតខាងយើងស្អាតជាងបាទសាច់ទឹកថ្លាជាងបាទនេះទឹកខ្មៅអត់ធ្វើស្អាតទេបាទនេះប្រៀបធៀបនៅតំបន់កោះកុងគឺឆ្នេរប៉ាក់ខ្លងបាទឆ្នេរខ្លងគឺផ្ទៃខ្សាច់បែបនេះទឹកបែបនេះបាទបងប្អូនបាទបាទសុភាគុណបាទគុណបាទហើយនៅខាងបងប្អូនជនជាតិបាទឥឡូវយើងធ្វើដំណើរមកដល់ក្រុងហូហ៊ីនបាទក្នុងប្រទេសថៃនៅឆ្នេរសមុទ្រហូហ៊ីនបាទឥឡូវយើងកំពុងធ្វើដំណើរចូលទៅខាងក្នុងសូមបងទស្សនានៅទស្សនីយភាពនៅតាមបាទដងផ្លូវនេះយើងឃើញមានឡានតាក់ស៊ីរបៀបឡានកង់4ខាងរថក្របាក់ហើយនឹងម៉ូតូឌុបហើយនឹងការជួលកង់និងការរត់ថោសូរីបាទលក្ខណៈជាដើមបងប្អូនបាទយើងបានធ្វើដំណើរមកពីចម្ងាយបាទយើងបានទស្សនាបាទនៅបាទទីក្រុងបុរាណចំនួន3បាទគឺទីក្រុងបាទស្រីវិជ័យបាទសឹងបុរីហើយប្រាសាទក្រុងតោហើយនឹងទីក្រុងបាទសំពុបាទបតនៈបាទវិជ័យរាជបុរីឬក៏សំជុបាទកុសិនារាយហើយនឹងទីក្រុងស្រីជ័យវិចរៈបូរីហៅប្រាសាទកំពែងថ្មក្រៀមវត្តកំពែងឡាំងឥឡូវយើងបានធ្វើដំណើរពីទីនោះមកទីនេះចំនួន66គីឡូមកដល់ហូហ៊ីនដើម្បីមើលទស្សនានៅឆ្នេរសមុទ្រដ៏ស្អាតនៅលបីបាទមកដល់ទីនេះ
បាទឆ្ងាយមែនទែនបាទចូល8 900គីឡូបាទពីសៀមរាបមហានគរមកដល់ទីនេះបាទបាទនេះស្នេហភាពបងអូនទស្សនាជាមួយនឹងខ្ញុំបាទចូលទៅក្នុងបាទបាទប្រមិត្តរានតំបន់នេះគឺមានលក់វត្ថុអនុស្សាវរីយ៍ដូចតែស្រុកយើងដែរបាទបាទដូចស្រុកដែរបាទអីព្រោះគេញ៉ាំបាយស្រុកយើងដែរបងគេមិនញ៉ាំបាយស្រុកយើងទេបាទលក់ដូចគេមានមួកមានវ៉ែនតាមានខោអាវសម្រាប់ងូតទឹកបាទចោះទឹកហែលទឹកអីគឺមានទាំងអស់បាទតំបន់ឆ្នេរសមុទ្របាទខេត្តនេះបាទទីនេះគឺស្ថិតនៅក្នុងខេត្តប្រជួបកេរីខណ្ឌបាទប្រជួបកេរីខណ្ឌប្រទេសថៃឡង់បាទបងបាទនេះទស្សនីយភាពឥឡូវយើងទៅមើលតំបន់នេះមានពួកអឺរ៉ុបមកច្រើនបាទបាទនេះមានបើកលក់ដូចជាហាងម៉ាសាដូចជាហាងអាហារសន្តិគារលក្ខណៈជាដើមបន្តែដោយសារខ្ញុំថតដែរអញ្ចឹងប្រហែលជាមិនសិចល្អដោយសារវារៀងខ្ទើខ្ទើបាទបាទបាទខ្ទើអញ្ចឹងហើយបងប្អូនទស្សនាសិទ្ធិភាពនៅទីនេះយើងបានមកឃើញសមុទ្រដ៏ធំរឹងល្វើយដូចយើងនៅស្រុកយើងទៅកោះរងកោះរងសំឡឹមទៅសេនុអីចឹងដែរបាទប៉ុន្តែតំបន់នេះគឺល្បីនៅស្រុកថៃល្បីមែនទែនបងបាទបាទបាទនេះខណៈយើងមានជីសេះទៀតបងប្អូននេះអូនេះខ្សាច់សឡំតែម្ដងបងប្អូនបាទនេះគឺមានសេះមានអីល្អមែនទែនបាទតការជីសេះតាមជីសេះខ្សាច់បាទបងប្អូនមើលនេះគឺជាបាទមកដល់សុខស្អាតបាទនេះឆ្នេរសមុទ្របាទហូរហៀនបងប្អូនអូទឹកខាអស់មែនទែនបាទនេះគឺឆ្នេរខ្សាច់សខ្លួនបើដែរបងប្អូនបាទនេះស្វាញ់ខ្ញុំខ្លាចជការពេទ្យហើយខ្ញុំបានមកហូរហៀននោះបងខាងនោះបានសម្បោឆ្នេរច្រើនដែរបងបាទឆ្នេរវិវ័យមែនទែនឆ្នេរនោះអូដល់នោះដល់ទៅថ្មនោះបាទប្រិមិត្តជនជាតិជាទីរាប់អានបាទនេះគឺជាឆ្នេរហូហ៊ីនបាទនៅខេត្តប្រជួបកេរីខណ្ឌដែលជាឆ្នេរដ៏ល្បីដែលមានជនបរទេសបាទមកទស្សនាយ៉ាងកក់ក្ដៅចិនកកបាទហើយដ៏ស្អាតទេបងប្អូនបាទនេះគឺមានឆ្នេរបាទឆ្នេរខ្សាច់ស្អាតបងប្អូនបាទបាទសូមជម្រាបសួរប្រិមិត្តម្ដងទៀតបាទនេះគឺជាឆ្នេរសមុទ្រហូហ៊ីននៅខេត្តប្រជួបរីខណ្ឌដែលជាឆ្នេរល្បីមួយនៅស្រុកថៃមិនចាញ់ភូកេតមិនចាញ់កោះសមុយទេបងប្អូនហើយខាងនោះស្ថិតទីថ្មពោះពោះសមុទ្រអាតំបន់នេះបើយើងមើលទៅប្រឆាត់ចំនឹងបត្តិយាបាទបត្តិយាអញ្ចឹងហើយបងប្អូនអញ្ជើញទស្សនាពាក្យថាហួរពាក្យថាហូហ៊ីនហូហូនេះក្បាលហ៊ីននេះថ្មឥឡូវយើងបានឃើញក្បាលថ្មមែនបាទនេះក្បាលថ្មបាទក្បាលថ្មដែលផុសចេញពីទឹកសមុទ្រពីដីមកបាទគេហៅថាហូហ៊ីនតាមពិតពាក្យប្រែអញ្ចឹងសោះបើសិនយើងអត់ចេះប្រែយើងមិនន័យថាយើងអត់ទាន់ដឹងដែរបើតែយើងចេះប្រែយើងយល់ថាអូអានេះក្បាលថ្មមែនបាទហើយតំបន់នេះវាលៀងអ្នកដាក់ផ្លែកទេវាលយមានជីសេះទៀតបាទមានសេះជួលសេះនេះមានប្រាំងមានអីនេះអូនេះបាទអរទស្សនាបាទជាកន្លែងមួយដែលយើងតាមពិតទៅយើងមិនមានគោលចេតនានឹងមកទីនេះទេបាទដោយសារយើងចង់មកទៅឆ្នេរចៅសម្រាប់នោះទេបងប្អូនប៉ុន្តែដោយសារថាយើងមានបនវាសនាដើរទៅចេះត្រូវគ្នាទៅនិយាយចេះត្រូវគ្នាយកបានមកដល់នេះទៅបាទល្អមែនទេនៅថាគានៅហិនតុនឯណាណៃអូបាទមិនថាហើយពុទ្ធវាសនាបានគង់កាត់ប៉ែនគង់បាទបងប៉ែនគង់កាត់នាំមកអុចអាលបានមកដល់នេះបាទអត់បាទបើទៅអត់បានដល់មកទេបាទបាទសាច់ក្រមបាទនេះមានធម្មតានេះក្នុងខេត្តប្រជួបកេរីខណ្ឌបាទនេះខេត្តគេខេត្តហូហ៊ីនអេខេត្តប្រជួបកេរីខណ្ឌ
ដាសមុទ្រហូហិនឆ្នេរហ៊ុនហិនបាទបងប្អូនបាទទស្សនាបាទបាទទស្សនាភាពបាទបាទក្រោយយើងមិនឃើញកំពង់ផែបាទនេះគឺជាទស្សនីយភាពបាទនៃឆ្នេរសមុទ្រហូហិនដែល3បាទខាងនោះគឺកន្លែងកំពង់ផែស្ទូចត្រីបាទមានលក់ត្រីពេលត្រឹមសមុទ្រពេលល្ងាចហើយខាងនេះគឺជាបាទទស្សនីយភាពបាទសស្អាតបាទនេះបាទនេះកន្លែងគឺសិតតែក្បាលថ្មបងប្អូននេះបាទថ្មហ្នឹងគេហៅហូហិនហ្នឹងខាងសស្អាតបងនេះបាទនេះទស្សនីយភាពមានដើមដងមានទីបងនេះលយមែនតើបងនេះបាទកន្លែងដែលចាប់ក្តាមនេះបងនេះបាទបាទនេះគឺជាទស្សនីយភាពយ៉ាងបាទស្អាតស្អាតបាទនៅឯហ៊ូហិនបាទប្រទេសថៃបងប្អូនបាទថ្ងៃនេះយើងធ្វើដំណើរពីយប់3ថ្ងៃបាទដោយសារយើងបានកេងនៅឯបាទខេត្តរិច្ចបូរីមួយយប់ហើយយើងបានធ្វើដំណើរមកដល់ទីនេះយើងបានឆ្លងកាត់ប្រាសាទមួយដែលជាក្រុងបុរាណឈ្មោះថាទីក្រុងស្រីជ័យវជ្រៈបូរីតែមានប្រាសាទកំពែងថ្មបាយក្រៀមបាទហើយយើងបានហោះមកទីនេះចំនួន66គីឡូម៉ែត្រដើម្បីមកទស្សនាបាទនៅឆ្នេរខ្សាច់តស្អាតបងប្អូនបាទនេះបាទមានទិសថ្មជ្រោងបាទបាទនេះទិសថ្មជ្រោងបាទជាតំបន់ឆ្នេរតស្អាតបងប្អូននេះបាទបាទទឹកស្រក់អស់មែនទេនេះបាទបាទសូមអរគុណនៅការបាទតាមដានទស្សនានៅបាទវីដេអូឃ្លីបនេះបងបាទបាទសូមអរគុណបងប្អូនចង់មកកំសាន្តទីនេះអាចតាកតងមកមេផ្ទះហេមិនធឿនបានតាមលេខទូរស័ព្ទ02 6251 17បាទ Telegram 6251 17បាទដើម្បីធ្វើដំណើរទៅនេះសម្រាប់បាន2យប់3ថ្ងៃយើងមើលទីក្រុងចំនួន3ហើយនឹងឆ្នេរជ័យច័ន្ទកន្លែងនៅតំបន់នេះយ៉ាងស្អាតស្អាតបាទផងដែរបងប្អូននេះគឺអស្ចារ្យបាទសូមអរគុណនឹងការតាមដានទស្សនាខ្ញុំបាទនឹងយកទៅបង្ហោះនៅក្នុង page ឈ្មោះមេកទេហេងនៃកាយហេងនៅ Facebook ហេងមន្តឿននិង YouTube ឈ្មោះកម្ពុជាមេរ៉ានិងមរតកខ្មែរសូមអរគុណចំពោះបងប្អូនប្រិយមិត្តជនជាតិដែលបានតាមដានទស្សនានៅវីដេអូ clip ដែលខ្ញុំបាទបានដល់ឆ្នេរហូហេនេះដោយសេចក្តីរីករាយនិងស្វាគមន៍ចំពោះប្រិយមិត្តដែលមានដំណើរកំសាន្តបែបលក្ខណៈបាទគ្រួសារលក្ខណៈមិត្តភ័ក្តិលក្ខណៈជាដើមសូមអរគុណនឹងការតាមដានទស្សនាវីដេអូ clip នេះបាទនេះគឺជាទស្សនីយភាពបងប្អូនរួមអាជីពមេកទេសពហុភាសាយើងបានធ្វើដំណើរបាទជិះសេះមកលេងតំបន់ឆ្នេរហូហិនបាទនៅខេត្តបជុករីខាន់ប្រទេសថៃឡង់បាទឥឡូវបងប្អូនមេកទេសយើងបានសាកល្បងជិះសេះជិះសេះដើម្បីមកថតនៅទស្សនីយភាពដើម្បីសបស្រាយជូនឲ្យថៃផងបាទអូឈឺចង្កេះឈឺជើងបាទបាទអញ្ចឹងយើងធ្វើដំណើរមកបងប្អូននេះបាទនេះបាទអូលយមែនបាទនេះបាទនេះអូលយមែនបាទនេះគឺជាដំណើរកំសាន្តមួយរបស់អស្ចារ្យបាទ adventure Great adventure from Cambodia Angkor Wat Temple we are to visit Ho Chi Minh Beck in Thailand is near in Prachuk Rikhan province បាទអូខេ
អូខេ thank you so much everybody and gentlemen we are to visit here អូខេបាទខកខនមកទៅតាមពីដល់នะครับជាដៃชมคลิปวิดีโอของกระผมไกเห็นนะครับจะได้พาทุกท่านมาชมภายหน้าเองนะครับที่มาชมหาดทรายหาดทรายที่หูหินนะครับอยู่ที่จังหวัดประจวบคีรีขันธ์แล้วก็ปัญจบัตินึงติดต่อทะเลนะครับดูไปสวยงามมากถ่ายรูปติดกับไฮหาดทรายอันสวยงามแล้วก็มีหูหินที่ขึ้นมาจากใต้ทะเลด้วยนะครับแล้วก็โอเคขอบคุณมากทุกท่านนะครับจะได้ชมวิดีโอคลิปของกับผมไกเห็นนะครับแล้วก็ชวนทุกท่านช่วยกดไลค์กดแชร์ให้กับผมไกเห็นด้วยนะครับแล้วก็จะได้มีโอกาสจะพาทุกท่านมาเที่ยวชมทีแถวนี้มีบรรยากาศดีอากาศดีแล้วก็สดชื่นสบายใจทุกพี่น้องนะครับได้มาถึงตรงนี้คือมีอารมณ์ว่าสดชื่นมากที่สุดกับบรรยากาศดีติดกับทะเลสุขลมอากาศอันบริสุทธิ์ด้วยนะครับนี่ครับครับผมได้ดื่มเบียร์ขอบคุณมากครับได้ดื่มเบียร์ด้วยโอเคนะครับไปไหนมาจ้างหูหินโอเคนะครับไปร้อยบาทเชียวเชียวไม่จ้างหาซับอีกสรุงเยอะBeautiful view. Oh, ho, ho. Beautiful. Very great. Thank you. Great. No, dop. No. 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 No, dop. No.បាទប្រិយមិត្តនេះគឺដំណើរកំសាន្តមួយដ៏អស្ចារ្យ adventure បាទដែលបាទពហុមេគតិមកពីតំបន់សំរាបមហាអង្គរមកទស្សនាទីក្រុងនានាបុរាណមកបច្ចុប្បន្នបាទនេះខណ្ឌគេខណ្ឌខេត្តប្រជុំគិរីខណ្ឌខេត្តប្រជុំប្រជុំបាទប្រជុំគិរីខណ្ឌបាទប្រជុំគិរីខណ្ឌបាទមានន័យថាម៉េចអូមានថាឈ្មោះយើងគេដាជួបគ្នាទៅនៅតាមភ្នំបាទគិរីភ្នំបាទខណ្ឌនេះបាទថាចែកព្រំដែនមួយភូមិនៃថៃខណ្ឌសីមាជួបគិរីខណ្ឌបាទប្រជុំវិការជំនួបជួបគ្នានៅភ្នំខណ្ឌសីមាហើយទីក្រុងបាទឈ្មោះហូហិនបាទទីក្រុងហូហិនបាទឆ្នេរខ្សាច់ហូហិនរមណីយដ្ឋានហូហិនបាទសូមអរគុណបាទដែលបានយើងជិះយើងមកសៀមរាបមកដល់ទីនេះជិះសេះទីជិះសេះមកទេបាទអរគុណនៅការតាមដានទស្សនាវីដេអូឃ្លីបបាទជួបគ្នាជាថ្មីនៅពេលណាមានឱកាសនឹងមាននិស្ស័យជាមួយគ្នាពុពេសិននិវិស័កបាទសូមអរគុណបាទនៅការទស្សនាវីដេអូបាទអរគុណបាទបាទជម្រាបសួរប្រិមិត្តជនជាតិទីគោរពជាទីរាប់អានថ្ងៃនេះខ្ញុំបាទមានសំណាងហើយនឹងមានជោគវាសនាបានមកដល់កំសាន្តនៅទីក្រុងបូរាណចំនួន3បាទនៅក្នុងខេត្តរាជបុរីខេត្តរាជបុរីខេត្តពេជ្របុរីឥឡូវបានធ្វើដំណើរមកដល់តំបន់ឆ្នេរនៅខេត្តប្រជុំគរីខណ្ឌដែលមានឆ្នេរដ៏ស្រស់ស្អាតមានដុំថ្មផុសចេញពីបាតសមុទ្រហើយនឹងខ្សាច់ដ៏ស្រស់ស្គូផងដែរគឺទីនេះមានឈ្មោះថាតំបន់ឆ្នេរហូហិនហូហិននេះគឺមានថាឆ្នេរខ្សាច់ដែលមានក្បាលថ្មផុសចេញពីទឹកសមុទ្រមកបាទអញ្ចឹងបងប្អូនទស្សនានៅទស្សនីយភាពជាវីដេអូរបស់ខ្ញុំបាទមានកន្តិហេងមន្ទួនដែលបានធ្វើដំណើរជាក្រុមមកជាចានអ្នកយេមានកន្តិពហុភាសាតំបន់អង្គរបាទមកទស្សនានៅតំបន់ឆ្នេរដល់3នៅទីនេះ
បាទដោយគ្មានការក្រងទុកទេប៉ុន្តែយើងគិតថាយើងមកនេះគឺមកទស្សនាតែប្រាសាទទីក្រុងហើយនឹងឆ្នេរតិចតួចនៅខាងខេត្តពេជ្របុរីប៉ុន្តែដោយសារថាយើងបានសុខស្រួលមូលមតិគ្នាយើងក៏បានធ្វើដំណើរចម្ងាយ65គីឡូទៀតមកដល់ទីនេះដើម្បីទស្សនានៅឆ្នេរដ៏ស្អាតស្អាតយើងឃើញមានឆ្នេរស្អាតមែនឃើញកន្លែងកំសាន្តមានកន្លែងជិះសេះមានកន្លែងរកក្តាមមានកន្លែងរកខ្ចង់មានទឹកធាគារដ៏ប្រណិតមានអានេះយើងផ្សាយពាណិជ្ជកម្មឲ្យគេណាផ្សាយពាណិជ្ជកម្មឲ្យគេដើម្បីបងប្អូនយើងបានស្គាល់ដែរបាទបើមិនតែមានលទ្ធភាពបានមកលេងក៏អមយ៉ាងដែរបាទលក្ខណៈជាគ្រួសារលក្ខណៈជាមិត្តភក្តិលក្ខណៈជាអីផ្សេងៗលក្ខណៈជាដើមសាច់តែយើងគិតឃើញថាល្អបាទសំខាន់គឺមានថវិកាគ្រប់គ្រាន់ក្នុងការធ្វើដំណើរបាទអឺហើយបងប្អូនទស្សនាមែនខ្ញុំបានថតឆ្វែលជំនាញទៅទស្សនីយភាពដ៏ស្អាតដើម្បីឲ្យបងប្អូនបានមើលបានឃើញបាទនៅវីដេអូបាទដែលបងប្អូនមិនទាន់បានមកឃើញនៅតំបន់ហូហ៊ីននេះបាទបីយូរហើយបាទប៉ុន្តែយើងទៅបានមកឃើញម្ដងបាទបីយូរហើយបាទបាទសូមផ្ញើវីដេអូឃ្លីបជូនបងប្អូនទស្សនាបាទនេះសិតដុំថ្មខាងនេះមានដុំថ្មហើយមានទឹកសមុទ្រខាងនេះមានឆ្នេរខ្សាច់ហើយមានទីថ្មខ្ពស់ៗបាទប៉ុន្តែបាទមិនចាស់ដូចនៅប៉ាតាយាទេបាទប៉ាតាយាចាន់ជាងបាទចាន់ជាងហើយនឹងវិជីវភាពនៅស្រុកខ្មែរយើងនៅខេត្តបសេនុគឺស្អាតបាទស្អាតខាងយើងស្អាតជាងបាទសាច់ទឹកថ្លាជាងបាទនេះទឹកខ្មៅអត់ធ្វើស្អាតទេបាទនេះប្រៀបធៀបនៅតំបន់កោះកុងគឺឆ្នេរប៉ាក់ខ្លងបាទឆ្នេរខ្លងគឺប្រភេទខ្សាច់បែបនេះទឹកបែបនេះបាទបងប្អូនបាទបាទសុភាគុណបាទសុភាគុណបាទហើយនៅខាង